ទ <Sess> ស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះបបួនតនឹងតារាប្រុសនៅក្នុង DC គឺលោកចាសុនមម៉ៅនៅពេលថ្មីៗនេះតាមរយៈប័ណ្ណសម្ភារៈមួយគឺបាននិយាយថា fan របស់ DC តំណឹងជាលេងមានអារម្មណ៍រំភើបចង់ទស្សនាខ្សែភាពយន្ត Aquaman វគ្គ2ទៀតហើយខណៈខ្សែភាពយន្តនេះគឺកំពុងចាប់ផ្ដើមក្នុងរងកុននៅចុងសប្តាហ៍នេះ តារាសំដីប្រុសល្បីឈ្មោះប្រចាំ DC គឺលោកចាសុនម៉ាម៉ៅនៅក្នុងបទសម្ភាសន៍មួយនាពេលថ្មីថ្មីនេះ បានមកខាងពីអារ៉ាមពុតថា fan dc ឡេមានភាពរំភើបញាប់ញ័រទៅមើល aquaman វគ្គ2របស់លោកទីតហើយខណៈការនិយាយបែបនេះគឺស្របពេលដែលខ្សែភាពយន្តនឹងត្រៀមចាប់បញ្ចាំងក្នុងរងកុននៅចុងសប្តាហ៍នេះនេះមកតាមការចិញ្ចឆាយដោយក جه តពព័តប៉ាដាមីន et នៅថ្ងៃទី18ខែធ្នូឆ្នាំ2023អ្នកពេថ្មីថ្មីនេះតារាប្រម៉ូម៉ៅបានអង្គុយជាមួយពិធីកររបស់ et ក្នុងទីក្រុងឡុងនិងបានបង្ហើបថាលោកនឹងខ្លួនថា fan dc ឡេ ពីភាពញប់ញ័រទៅមើលអាក្វមែនវគ្គ2របស់លោកទៀតហើយថែមទាំងនាយកបន្ថែមថាបើសិនទស្សនិកជនមើលហើយស្រឡាញ់រឿងនេះប្រហែលមានភេរយដែលខ្ញុំអាចនឹងមកវិញតែមើលទៅស្ថានភាពពេលនេះមិនស្រួលទេបន្ថែមពីនេះចាសុនថែមទាំងបានបង្ហាញពីអារម្មណ៍សោកស្ដាយដែលចិត្ត say goodbye ទូអង្គនេះឆាប់ឆាប់ដោយលោកនាយកថាខ្ញុំស្រឡាញ់ទូអង្គនេះណា ចង់ដើទួយយូហើយបានរៀបគម្រោងថាចង់ឲ្យទូអងនេះ10ឆ្នាំចេញរូបភាពបែបណាគួចជំរៀបថារឿង Aquaman and the Lost Kingdom ថ្មីនេះនឹងចាប់បញ្ចាំងគ្រប់រោងភាពយន្តទូទាំងពិភពលោកនៅថ្ងៃទី22ខែធ្នូឆ្នាំ2023ឆាប់ៗខាងមុខនេះខណៈរឿង Aquaman វគ្គ1ដែលបានចាប់បញ្ចាំងរួចរាល់កាលពីឆ្នាំ2018ត្រូវបានក៏ដឹងថារកប្រាក់ចំណូលបានយ៉ាងច្រើនពលគឺរហូតដល់ទៅ1.152ពាន់ លានដុល្លារជុំវិញពិភពលោក